យេ ចូលហើយ បាត់កូនបើនេះកូនបើនោះណា អូយតមុំតដាច់ចិត្តបាននំចេញមកក្រៅលោកឲ្យលោកមិនស្រួលទេណានិយាយទៅនៅកំពង់ចាមយូរហើយមិនដែលបានទៅដើរលេងហើយក៏មិនដែលបានទៅកន្លែងណាកន្លែងណីគេទេតែថ្ងៃហ្នឹងបងប្អូនគាត់មកលេងហើយទៅគាត់បបួលទៅកន្លែងអឺកាហ្វេមកកន្លែងណាបងប្អូននៅកោះប៉ែនណាបងប្អូនហើយឥឡូវយើងធ្វើដំណើរទៅតាមផ្លូវបងប្អូនហើយនិយាយទៅខ្ញុំទៅសារអ្នកដប់ខ្ញុំណាផ្លូវមកកណោសៀតាមមាត់តលេអីគឺគាត់អត់ជិះទេគាត់គាត់ទៅទេគឺគាត់ទៅតាមផ្លូវមានឡានមានអីចៀតផ្លូវហុយទៀតអូយ ស្ដាច់អ្នកដប់តែម្ដងឥឡូវយើងមកដល់កន្លែងអឺកន្លែងកាហ្វេហ្នឹងហើយបងប្អូនកាហ្វេគេហ្នឹងគេហៅពូកាហ្វេបងប្អូននិយាយទៅកន្លែងគេហ្នឹងស្អាតខ្លាំងមែនតើហ្មងមិនថាកន្លែងថតរូបមិនថាកន្លែងអង្គុយហូបកាហ្វេគឺនិយាយទៅមានអារម្មណ៍ថាចូលទៅស្រស់ស្រាយអឺរបៀបដូចយើង set set អីយើងរបៀបថាចេញមកយើងបាត់ stress បាត់អីចឹងណាបងប្អូនមានអារម្មណ៍ថាមួយរយៈហ្នឹងរៀង stress ដែររៀង set ដែរអញ្ចឹងយើងដើរឲ្យវាស្រស់ស្រាយម្ដងណាបងប្អូនទាំងអស់គ្នាហើយមកដល់ចាប់ផ្ដើមអ្វីដែលសំខាន់ជាងគេគឺថតរូបបងប្អូនអើយនិយាយទៅមិនមែនមកហ្នឹងសំដៅថាមកហូបកាហ្វេហ្មងណាគឺមកថតរូបហ្មងណាហូបកាហ្វេតែ20%ទេតែមកថតរូប80%តែម្ដងណាបងប្អូនទាំងអស់គ្នាអើយនិយាយទៅបងប្អូនហើយស្រស់ស្រាយខ្លាំងមែនទែនតែមកពេលនេះមកពេលថ្ងៃបងប្អូនដោយសារតែយើងមកដល់ពេលស្មានហ្នឹងវាអត់សូវមានមនុស្សទេហើយណាមួយវាអត់សូវមានមនុស្សមែនតែវារឿងក្តៅតែបើយើងម៉ោង4ម៉ោង5ពេលល្ងាចថ្ងៃរៀបលិចអីហ្នឹងអូយគុណមើលថ្ងៃរៀបលិចអីប្រកាសជាលយមែនតែនហ្មងធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយពីមុនពេល sad ពេលអីអត់សប្បាយចិត្តអីចូលចិត្តសងំក្នុងបន្ទប់ម្នាក់ឯងតែឥឡូវអត់មានអារម្មណ៍ថាឡើងចង់សងំបន្ទប់ទៅចូលចិត្តដើរវិញម្ដងអាយុកាន់តែច្រើនអារម្មណ៍កាន់តែប្លែកពីមួយថ្ងៃទៅមួយថ្ងៃមួយឆ្នាំទៅមួយឆ្នាំអារម្មណ៍កាន់តែប្លែកខុសពីមុនតែឥឡូវកុំគិតយូរឈាមួយនិយាយទៅកុំឆ្ងល់បងប្អូនមានអ្នកញ៉ាំកាហ្វេញ៉ាំមច្ឆាញ៉ាំផាសសិននិយាយទៅមកកន្លែងកាហ្វេប៉ុន្តែញ៉ាំមច្ឆាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជម្រាបលា bye bye.